បាទសូមគោរពនឹងជម្រាបសួរសូមស្វាគមន៍មកកាន់ Channel Green Co Farm មកជាថ្ងៃនេះខ្ញុំនឹងនាំព័ត៌មានមួយអំពីវិធីដាំស្វាយឲ្យទឺរបៀបដាំស្វាយឲ្យបានដាំទឺផ្លែថ្លោះងាយស្រួលក្នុងការមើលថែនិងឲ្យផលលឿនរបៀបនៃការធ្វើឲ្យដាំស្វាយទឺមួយជ្រើសរើសពូជយើងដាំគ្រាប់ស្វាយផ្សំម៉ែកបានចាំងពូជបណ្ណាកវានដែរពីត្រៀមដីជីឧបករណ៍ការឲ្យទឹក3ចាប់ផ្ដើមដាំមើលថែដាំស្វាយឲ្យដោះលូតលាស់ត្រង់ឡើងលើ4ធ្វើការកាត់មែកដែលដោះជាប់គល់គឺធ្វើឲ្យដើមវាស្រលូនបើអាចយើងកាត់ត្រួយវាក្នុងអាយុ3ទៅ4ខែដើម្បីឲ្យវាលូតលាស់ត្រួយបាច់មែកទុកម្ដង3មែក5ក្រោយពីដើមស្វាយយើងមានកម្ពស់2ទៅ2ម៉ែត្រកន្លះយើងអាចធ្វើការពត់ដើមបានហើយវិធីពត់ដើមមួយវាយបង្គោលនៅជិតគល់ស្វាយចម្ងាយមួយតឹកយកខ្សែមកចងដើមស្វាយឲ្យមានកម្ពស់1ម៉ែត្រពីគល់វាយបង្គោលមួយទៀតចម្ងាយពីគល់1ម៉ែត្ររួចទៀតដើមស្វាយមកចងឲ្យជាប់គួរធ្វើការពត់ម្ដងបន្តិចចោះក្រោមរហូតបាន90ដែលក្រេពតនៅពេលថ្ងៃមកចង់បានផ្លែធំយើងគួរទុកឲ្យជាប់តែមួយផ្លែក្នុងមួយតងបាទអញ្ចឹងនេះជាវិធីសាស្ត្របានថាក្នុងការធ្វើឲ្យដាំស្វាយទឿបាទយើងត្រូវពតវាឲ្យកងបានថាយើងក្រោយពីកម្ពស់បាន2ម៉ែត្រហើយយើងដាំបង្គោលនៅចិត្តវាបាទបន្ទាប់មកយើងចងវាឲ្យកងចោះអញ្ចឹងយើងនឹងបានដាំស្វាយមួយទឿងាយស្រួលក្នុងការបេះបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាសូមជួយ subscribe ដើម្បីទទួលបានវីដេអូថ្មីៗទៀត